៣ដុល្លារ2024ពុកម៉ែបងប្អូនអញ្ចាច់វិណិតបញ្ជីដំបងមើលឈ្មោះក្នុងអត់នួនជីកង់ទៅណាហ្នឹងក្មួយចាស់មីងខ្ញុំទៅពិនិត្យមើលឈ្មោះក្នុងបញ្ជីរបស់ឆ្នាំដំបងនួនទៅណាហ្នឹងក្មួយចាស់ពូខ្ញុំទៅពិនិត្យមើលឈ្មោះក្នុងបញ្ជីរបស់ឆ្នាំដំបងនេះបានហើយក្មួយអរគុណមីងចាជំរាបសួរមីងចាលើកដៃថ្វាយព្រះក្មួយមហោវ័នមែនទេក្មួយចាស់មីងវ៉ាន់នៅផ្ទះឬអត់ខ្ញុំមកបបួលវ៉ាន់ទៅពិនិត្យមើលឈ្មោះក្នុងបញ្ជីរបស់ឆ្នាំដំបងអូថ្ងៃនេះជាថ្ងៃទីប្រហែលណាក្មួយចាស់មីងថ្ងៃនេះជាថ្ងៃទី23ខែតុលាឆ្នាំ2024ជាថ្ងៃបិទផ្សាយបញ្ជីរបស់ឆ្នាំដំបងនិងបញ្ជីឈ្មោះអ្នកបោះឆ្នោតដែលនឹងត្រូវលុបចេញពីបញ្ជីរបស់ឆ្នោតនៃឃុំសង្កាត់ទូទាំងប្រទេសអូនួនមកដល់យូរនៅខ្ញុំទៅមកដល់មិញទេវ៉ាន់ម៉ែខ្ញុំទៅសាលាឃុំជាមួយនួនមួយផ្លែតណាទៅចុះកូនខ្ញុំជំរាបលាសិនហើយមីងចាក្មួយខាងមុខនោះដូចជានួននឹងវ៉ាន់ពួកគេតណាអញ្ចាស់ជីទៅតាមសិននួនវ៉ាន់មកសាលាឃុំធ្វើអីហ្នឹងអូសាវងសួស្តីសាវងបាទសួស្តីពួកខ្ញុំមកសាលាឃុំដើម្បីពិនិត្យមើលឈ្មោះក្នុងបញ្ជីរបស់ឆ្នាំដំបងបញ្ជីរបស់ឆ្នាំដំបងត្រូវហើយពួកយើងទៅនឹងចុះឈ្មោះកាលពីខែកញ្ញាកន្លងទៅនេះហើយយើងត្រូវពិនិត្យមើលឈ្មោះក្នុងបញ្ជីរបស់ឆ្នាំដំបងសាវងពិនិត្យមើលឈ្មោះហើយឬនៅខ្ញុំបានពិនិត្យមើលឈ្មោះរបស់ខ្ញុំតាមទូរស័ព្ទដៃរួចហើយព្រោះខ្ញុំបានប្រើ app NECKH របស់កូចបការពិតទៅពួកខ្ញុំក៏មាន app NECKH ដែរតែខ្ញុំនឹងវ៉ាន់ចង់បបួលគ្នាមកមើលផ្ទាល់នៅសាលាឃុំនិងចង់ជួបគ្នាផងអូការពិតចឹងទេអូចាត្រូវហើយសាវងពេលមកពិនិត្យមើលឈ្មោះនៅសាលាឃុំអញ្ចឹងប្រសិនបើករណីមិនឃើញឈ្មោះរបស់យើងឬឃើញឈ្មោះរបស់យើងដែរតែខុសអក្ខរាវិរុទ្ធឬខុសទៅនៅផ្សេងផ្សេងក្នុងបញ្ជីរបស់ឆ្នាំដំបូងយើងអាចប្តឹងតវ៉ាទៅក្រុមប្រឹក្សាឃុំសង្កាត់បានអូឬប្រសិនបើឈ្មោះរបស់យើងមាននៅក្នុងបញ្ជីឈ្មោះអ្នកដែលនឹងត្រូវលុបចេញពីបញ្ជីរបស់ឆ្នាំ2024យើងក៏អាចប្តឹងតវ៉ាសុំឲ្យរក្សាឈ្មោះវិញបានដែរបាទខ្ញុំយល់ហើយយើងមកដល់សាលាឃុំហើយពិនិត្យមើលឈ្មោះក្នុងបញ្ជីរបស់ឆ្នាំដំបូងជាមួយគ្នាទៅបាទយើងពិនិត្យមើលឈ្មោះក្នុងបញ្ជីរបស់ឆ្នាំដំបូង